1ការប្រកួតដល់គូប្រជែងអន្តរជាតិគូទី4សុខសប្បាយហើយយកជួជើងមួយចាក់ជើងតុកមួយសិនរបស់មានភ្លើងក្នុងការរៀនដល់ប្រជាពលរដ្ឋបាទក្រុមកម្ពុជារ៉ាចេញបាទចេញមកថាប្រគល់រៀនក្នុងក្នុងលោកទៅបាទហើយអាចូលចូលទៅក្រុមមកហើយចូលមកបាច់មួយរបស់ផងយ៉ាផង54គីឡូក្រាមក៏គឺរបស់ជើងក្រុមទីលោកណៃលោកនៅតែយើងតាមមួយមួយរបស់យ៉ាផងអ្នកមួយដែរចូលជួនតំណាងអ្នករ៉ាត់ដល់ការប្រកួតគូពីអន្តរជាតិទី4គាត់ជើងក្រមួយឡើងលោកអើឡងឡងកោះអីដល់មកសងទៅដែរសងទៅដែរគាត់ជើងក្រមួយអស់ទេតាចូលពីទៅឯងយល់មែនបាទយើងយកទៅទីគូនេះយើងប្រើដល់ធម្មតាក្រាបទៅទីក្រាមឡងចេញមកយកអាយអាយយកតែកក់ជើងកក់ជើងកក់លើមួយរបស់ក្រុមកម្ពុជាហើយក៏ប្រកបតែទីថ្ងៃលោកអ្នករត់ជាហើយហើយកក់លើរបស់កម្ពុជា អូយលោកប្រុសនេះ បាទ ម្ចាស់មេដៃដល់ទីបុកស៊ីណាមិនធម្មតាទេបងប្អូនសូមបញ្ជាក់ផងដែរតាមអាហារទៅការទីបុកស៊ីទៅទៅបានបញ្ចប់ទៅក៏បងប្អូនស្មារតីជាអ្នកឧបត្ថម្ភផងដែរនេះគឺជាមហាព្រឹត្តិការណ៍លំដាប់ខាងពិភពលោកតែជាមុខមាត់នៃប្រជាជាតិកម្ពុជារបស់យើងឥឡូវសូមឲ្យលោកគ្រូពេទ្យលោកគ្រូពេទ្យមកជួយសម្រួលដល់កីឡាករមកពីសាធារណប្រជាជនចិន បាទឥឡូវគ្រូពេទ្យមើលសិនប្រកួតតាមអូ វ៉ាវអូ អត់ចិត្តអត់ចិត្តទេបាទលោកគ្រូថាអត់ទេឈាមចូលភ្នែកខ្លាំងណាស់បាទឥឡូវចាំមើលសិនលោកគ្រូពេទ្យថាឲ្យប្រកួតដល់ទៀតកំពុងមានការតវ៉ាកំពុងមានការតវ៉ាយ៉ាប៉ុងយ៉ាប៉ុងអត់ចិត្តទេលោកគ្រូបាទខ្ញុំមើលសិនបាទឥឡូវមិនឲ្យលោកគ្រូពេទ្យមើលម្ដងទៀតបាទព្រោះយ៉ាប៉ុងអត់ចិត្តទេហើយឥឡូវនេះថាខូចបាទខូចខាងយ៉ាប៉ុងក៏មកបន្តបានដែរគាត់ថាអត់ទេអត់ចិត្តទេសូមបាយទៀតឥឡូវគ្រូគាត់មើល ឥ សិន ឡូវបងប្អូនបើសិនជាចង់ឲ្យកីឡាករមកពីសាធារណប្រជាជនចិនប្រគំបន្តទៀតបងប្អូនស្រែកឈ្មោះគាត់អូខេយ៉ាងហ្វឹង